ធ្លាប់ធ្វើការឲ្យគេជាង10ឆ្នាំនៅបតិចិត្តខាងរហូតដល់ឆ្នៃប្រឌិតខ្លួនឯងដើម្បីមកបើកជាប្រភេទហាងលក់ម្ហូបអាហារនៅក្នុងពេញរបស់យើងនេះគឺអញនិយាយបានថានេះគឺជាការតស៊ូដែលកម្រមានមែនតើការចាប់ផ្ដើមបើកលក់របស់គាត់នឹងដំបូងឡើយនឹងគឺគាត់លក់នៅក្នុងផ្សាររាត្រីសាមញ្ញៗធម្មតារហូតដល់គាត់ឆ្នៃប្រឌិតនឹងមកលក់នៅខាងក្រៅពួកការលក់របស់គាត់នេះវិញអញនិយាយបានថាមុខម្ហូបអាហាររបស់គាត់គឺទាក់ទាញខ្លាំងមែនតើហើយចំពោះកន្លែងដែលខ្ញុំទៅថ្ងៃនេះគឺមានឈ្មោះថាញ៉ាំ23នៅខាងម្ដុំទូទពុងនឹងមកនិយាយទៅដល់ជំរើសមុខម្ហូបអាហារដែលគាត់ជ្រើសរើសយកមកលក់នឹងវិញគឺមានច្រើនមុខខ្លាំងហ្មងហើយតាមដែលចាំវិញគឺតម្លៃរបស់គាត់នឹងគឺ 9,000 រៀលគ្រប់មុខគ្រប់ម៉ូតគ្រប់ម៉ាកហ្មងហើយបើនិយាយពីមុខម្ហូបអាហាររបស់គាត់វិញអញនិយាយបានថាកាទៀវមួយបែបនេះគឺថ្មីប្លែកខ្លាំងហ្មងនៅក្នុងពេញរបស់យើងដែលគាត់ដាក់ឈ្មោះថាកាទៀវម្រះមិនជានិយាយទៅដល់ចំណុចពិសេសនៃទឹកស៊ុបរបស់គាត់នឹងទី1នឹងគឺពណ៌របស់គេឡើងខ្មៅខ្មៅមើលទៅមានអារម្មណ៍ថាអូអញនឹងយើងគិតថាអាចនឹងស្តៀងកាទៀវទូកអីចឹងណាតែមែនតែនទៅចំណុចពិសេសរបស់គាត់នឹងគឺគាត់មានចម្រាញ់ដាក់ម្រះនឹងនៅក្នុងនឹងនៅពេលដែលយើងញ៉ាំទៅយើងអាចនឹងគិតថាអូម្រះដាក់នៅក្នុងនឹងអាចធ្វើឲ្យទឹកស៊ុបនឹងល្វីងអីចឹងណាតែនៅពេលដែលបានញ៉ាំហើយគឺយើងឈ្ងុយប្រហែលហ្មងជាមួយនឹងម្រះបុករួមជាមួយនឹងគ្រឿងផ្សំផ្សេងៗដែលគាត់បានដាក់នៅក្នុងនឹងជាពិសេសវិញបើនិយាយទៅដល់ទឹកស៊ុបរបស់គាត់នឹងគឺគាត់ចម្រាញ់មកពីជើងមួនជាប្រភេទមួនអីចឹងណាធ្វើឲ្យទឹកស៊ុបរបស់គាត់នឹងគឺចាប់ជាតិគ្នាខ្លាំងហ្មងពេលដែលយើងកំងគឺគេមានដាក់តាំងពីជើងមួនបុករួមជាមួយនឹងឈាមនៅក្នុងនឹងទៀតប៉ុន្តែបើសិនជាបងប្អូនអ្នកគ្នាចង់ហៅ add up បន្ថែមមិនថាជើងមួនមិនថាជាប្រភេទឈាមនេះក៏បងប្អូនអ្នកគ្នាអាចកំងបានដែរទៀវមួយចានដែលមានតម្លៃត្រឹមតែ 9,000 រៀលនេះនិយាយពីថាញ៉ាំមកគឺធ្វើឲ្យខ្ញុំនឹងឡើងមានអារម្មណ៍ថាអូជក់ចិត្តដិតអារម្មណ៍ហ្មងញ៉ាំពេលណាក៏ដោយក៏មានអារម្មណ៍ថាចង់ទៅញ៉ាំម្ដងទៀតភ្លាមភ្លាមដែរលើកណាក៏ដោយនិយាយពីថាតែងតែហៅម្រះនឹងយកមក add up បន្ថែមហ្មងម្រះនៅពេលដែលញ៉ាំជាមួយនឹងកាទៀវរបស់គាត់នឹងមកនិយាយពីថាចាប់ជាតិគ្នាខ្លាំងហ្មងពួកការញ៉ាំកាទៀវម្រះនេះវិញគឺខ្ញុំហាយលីរេកមែនបងប្អូនអ្នកគ្នាទៅសាកនៅផ្ទាល់ផ្ទាល់នៅនឹងកន្លែងនឹងហ្មងព្រោះអីនៅពេលដែលការណាយើងខ្ចប់យកទៅផ្ទះអញនឹងបាត់បង់រសជាតិនឹងរៀងថា 10-20% អីចឹងណាតែបើសិនជាបងប្អូនអ្នកគ្នាបានទៅសាកផ្ទាល់ផ្ទាល់វិញនិយាយពីថារសជាតិរបស់គាត់គឺខ្ញុំឲ្យមេដៃ1មេដៃ2អុយឲ្យទាំងអស់ហ្មងចំពោះម្ចាស់នេះវិញគឺជាប្រភេទជើងមន់មកទេនិយាយពីថារសជាតិរបស់គាត់ជូរប្រៃហឹរគឺម្ដិតៗជូនយើងហ្មងបើសិនជាបងប្អូនអ្នកគ្នាបានទៅញ៉ាំ23កុំភ្លេចសាកជាមួយនឹងបាយខ្លាញ់មន់របស់គាត់ផងព្រោះអីបាយខ្លាញ់មន់របស់គាត់នេះគឺគាត់ដាំប្រើប្រាស់ជាមួយនឹងទឹកមន់សុទ្ធសុទ្ធតែម្ដងឲ្យរសជាតិបាយហ្នឹងនិយាយពីថាដាក់ចូលមួយម៉ាត់មកមានរំថាឡងឈ្ងុយប្រហែលពេញនៅក្នុងមាត់ជាពិសេសហ្នឹងគឺគេមានបន្ថែមជាមួយនឹងសាច់តកៀកមន់ទៀតហ៎ទៅដល់តម្លៃវិញក្នុងមួយចាន 9,000 រៀលនេះគឺខ្ញុំមានរំថាតម្លៃរបស់គាត់គឺសមរម្យខ្លាំងហ្មងមិនថាទៅលើបរិមាណបាយបុករួមជាមួយនឹងសាច់មន់ហើយជាពិសេសហ่าបងប្អូនអ្នកគ្នាទឹកសោះរបស់គាត់នៅទីនេះគឺឆ្ងាញ់ខ្លាំងមែនតើហ៎ទៅលើបាយនិយាយពីថាញោមច្បល់មកធ្វើឲ្យបាយមួយចាននេះគឺមានរំថាឡងវ៉ៅហ្មងនៅពេលដែលបងប្អូនអ្នកគ្នាញ៉ាំគឺយើងឆ្ងុយប្រហែលជាមួយនឹងខ្ញីពិសេសហ្នឹងគឺទឹកជ្រលក់ហ្នឹងនិយាយពីថាអេតឲ្យរសជាតិមួយចាននេះគឺ perfect សម្រាប់ញោមហ្មងចំពោះញោមវិញទៅម្ដងណាក៏ដោយគឺអត់ដែលមើលរំលងទេជាមួយនឹងនំបញ្ចុកញោមជាមួយនឹងត្រីផ្លាធូឬមួយក៏ជាប្រភេទមីដែលគេញោមជាមួយនឹងគ្រឿងសមុទ្រនិយាយពីថារសជាតិរបស់គាត់គឺញោមអត់ដឹងថារ៉ៃរ៉ាប់បែបណាហ្មងតែបងប្អូនអ្នកគ្នាចង់សាកក៏ដូចជាគ្រប់ត្រួតកូនខ្មែររបស់យើងដែលគាត់មានការច្នៃប្រឌិតក្នុងការបើកលក់នៅអាជីវកម្មខ្នាតតូចរបស់គាត់បងប្អូនអ្នកគ្នាអាចទៅសាកបាននៅខាងញោម23នឹងឯងទាំងបុករួមជាមួយនឹងលេខទូរស័ព្ទរបស់គាត់នឹងខ្ញុំនៅដាក់បន្ថែមនៅក្នុង caption ក្នុង comment អរគុណបាយបាយ